ដែនត្រង់ចំណុច P1 បានដោយយើងគណនាតាមរូបមន្តមកតោះថ្ងៃនេះអ្នកគ្រូមានប្រធានតាក់ទងទៅនឹងដែនចរន្តត្រង់របស់យើង គេថាគេមានខ្សែចម្លងពីរដូចរូបអញ្ចឹងសំណួរកគេឲ្យយើងគណនាដែនម៉ាញេទិកគួបត្រង់ចំណុច P1 ហើយសំណួរខគេឲ្យយើងគណនាដែនម៉ាញេទិកគួបត្រង់ចំណុច P2 អញ្ចឹងអូនមើលតាក់ទងទៅនឹងរូបនេះចរន្តទាំងពីរមានទិសដៅផ្ទុយគ្នាហើយតែយើងមិនសិក្សានៅចន្លោះដូចមុនទេណាដូចដែរអ្នកគ្រូពយល់តាក់ទងជាមួយនឹងវីដេអូមុនទេយើងមកសិក្សានៅក្រៅនេះអញ្ចឹងតាក់ទងជាមួយនឹងដែនគោកអញ្ចឹងយើងមកមើលចំណុចហ្នឹងសិនមកមេដៃបញ្ជាក់ទៅលើទិសដៅនៃចរន្តម្រាមទាំង4ក្តោបរកទិសដៅនៃដែនម៉ាញេទិកចូលមើលលើរូបនេះមេដៃចរន្តយើងឡើងលើអូនក្តោបមកនេះមកធៀបមួយនេះអញ្ចឹងវាចូលក្នុងអញ្ចឹងមានថាដែនម៉ាញេទិករបស់យើង B1 នេះមានទិសដៅចូលក្នុងអញ្ចឹងអ្នកគ្រូដាក់ខ្វែង B1 ដល់ពេល B2 B2 មានទិសដៅទៅណានេះចរន្តយើងមានទិសដៅចុះមកខាងក្រោមអញ្ចឹងម្រាមរបស់យើងក្តោបមកត្រង់ចំណុចហ្នឹងគឺវាចេញមកខាងក្រៅអញ្ចឹង B2 របស់យើងគឺដែនចុចចុចមានន័យថាចេញមកខាងក្រៅគឺបែបនេះចង់មើលដែនទាំងពីរហ្នឹងមានទិសដៅផ្ទុយគ្នាបើទិសដៅផ្ទុយគ្នាអូនរកដែនត្រង់ចំណុច P1 បានដោយយើងគណនាតាមរូបមន្តមកអញ្ចឹងតាមព្រោះតាមរូបរបស់យើងដែនត្រង់ចំណុច P1 ស្មើនឹងអ្នកគ្រូដាក់តម្លៃដាច់ខាតព្រោះអ្នកគ្រូអត់ទាន់បានគណនាថាមួយណាធំជាងទេចឹង B1 ដកទៅនឹង B2 OK អូនមករកតាក់តងទៅនឹង B1 សិនដែលរូបមន្តចរន្តត្រង់របស់យើង B1 ស្មើទៅនឹង10 E1 នៅលើ2ផៃ D D1 តែអូនមើលទៅលើប្រធានលំហាត់ពីខ្សែចម្លង E1 មកដល់ P1 ខុសគ្នាទៅនឹង20សង់ទីម៉ែត្រអញ្ចឹងមានន័យថា D1 របស់យើងស្មើទៅនឹងប៉ុន្មានដែរ20សង់ទីម៉ែត្របើ20សង់ទីម៉ែត្រ1សង់ទីម៉ែត្រស្មើប៉ុន្មាន1សង់ទីម៉ែត្រស្មើនឹង10ស្វ័យគុណដក2ម៉ែត្រអញ្ចឹងអូនអាចទៅសេបានថា20គុណនឹង10ស្វ័យគុណដក2អញ្ចឹង20មាន01អ្នកគ្រូអាចទៅសេបាន2 10ស្វ័យគុណដក1ម៉ែត្រ OK ចឹងអូនមកចំនួនចូលមក1ស្រអូនដឹងណាថាតម្លៃ1ស្រមានតម្លៃ4ផៃ10ស្វ័យគុណដក7តេស្លាម៉ែត្រក្នុង1អំពែចរន្តគេឲ្យមកអូនជំនួយយកតែម្ដងអញ្ចឹង4ផៃគុណនឹង10ស្វ័យគុណដក7 E1 ស្មើទៅនឹង5 2ផៃដែលបើយើងគឺគុណទៅនឹង2 10ស្វ័យគុណដក1ចាំមើលកន្លែងនេះ2គុណនឹង2បាន4 4ផៃអូនសម្រួល4ផៃនេះអស់ដក1ស្វ័យគុណដក1អូនបោះឡើងលើទៅជាស្វ័យគុណបូក1បូក1ដក7សល់ដក6អញ្ចឹងអូនបានទៅសេបានថា5គុណនឹង10ស្វ័យគុណដក6តេស្លានេះ B1 របស់យើងអូនអាចហៅបានប៉ុណ្ណឹងអញ្ចឹងអូនមករក B2 ទៀតមក B2 យើងស្មើប៉ុន្មានដែរ B2 ស្មើទៅនឹង1 0 E2 លើ2ផៃ D D2 ហើយអូនមើលខ្សែចម្លង E2 មក P1 គឺខុសគ្នា10សង់ទីម៉ែត្រអញ្ចឹងមានន័យថា D2 របស់អូនគឺស្មើទៅនឹង10សង់ទីម៉ែត្រ10សង់ទីម៉ែត្រអូនបំបែកទៅម៉ែត្រមានន័យថាសល់10ស្វ័យគុណដក1ម៉ែត្រលេខស្វ័យគុណណាសេលេខស្វ័យគុណសួរគិតលេខអូនអញ្ចឹងអូនអាចជំនួសបានថា4ផៃគុណនឹង10ស្វ័យគុណដក7 E2 យើងក៏ស្មើ5 2ផៃគុណនឹង10ស្វ័យគុណដក1មកគិតលេខអញ្ចឹងអូនមើល4ផៃផៃផៃអូនសម្រួលអស់4ចែកនឹង2បាន2 2គុណនឹង5បាន10អញ្ចឹងទៅសេ10មកវិញដដែលមក10ដក1បោះឡើងលើបូក1បូក1ដក7សល់ដក6តេស្លាចង់អូនហៅ B1 B2 ឃើញហើយអញ្ចឹងអូននាំឲ្យ B របស់យើងស្មើទៅនឹង B ត្រង់ P1 តម្លៃដាច់ខាត B1 យើងឲ្យស្មើប៉ុន្មានស្មើនឹង5គុណនឹង10ស្វ័យគុណដក6ដកទៅនឹង B2 របស់យើងគឺស្មើនឹង10គុណនឹង10ស្វ័យគុណដក6 5ដក10សល់ដក5ដក5ក្នុងតម្លៃដាច់ខាតអូនចេញមកបាន5គុណនឹង10ស្វ័យគុណដក6តេស្លានេះឯងនេះគឺជាចម្លើយដែលអូនត្រូវគណនាមកត្រង់ P1 OK ហើយអ្នកគ្រូសង្ឃឹមថាបងអូននឹងយល់ចង់អូនសាកធ្វើលំហាត់ខមកតើអាចចេញចម្លើយដូចគ្នាអ្នកគ្រូផ្ញើនៅវីដេអូខាងក្រោយ OK សម្រាប់វីដេអូបន្ថែមសូមចូលទៅកាន់គេហទំព័រ V2 Education។